រាប់ស្តុក ហេថ្ងៃនេះអឡូចេះថតចេះអីមកហ្នឹងណានិយាយទៅរាប់ចុះរាប់ឡើងមានអារម្មណ៍ថាដូចអត់លួសសោះមិនចឹងមិននៅនៅនេះមនុស្សច្រើនណាស់នេះបងប្អូនប្រិយមិត្តតែលោកសង្ឃគឺមនុស្សច្រើនហ្មង ព្រួយវានៅកន្លែងទៅមកទៅមកបងប្អូនហាត់ក៏ក៏ពិបាកចតដែរនេះបងប្អូនពីមុខនេះក៏ចតបានពីមុខនេះក៏ចតបាននិយាយទៅគឺចតបានហ្មងតលាយលបងនោះបងប្អូនឃើញ stop អត់ចាណែមានស្លាកបរិយកងទ័ពនៅនេះទៀតងាយចំណាំកន្លែងមកឃើញហ្មងសម្ដេចពុកសម្ដេចធិបតីហើយឃើញស្លាកស្លាករៀនបើកបរចា ABC ចាំបងប្អូនមកនេះចុះឈ្មោះចូលរៀនបើកបរក៏បានទិញអាហារបំពន់សុខភាពរបស់ ABC ក៏បានមាន receptionist រស់រាយរាក់ទាក់ទៀតមកបវលដាក់មុខខ្លួនឯងទីមើលដាក់ចេះចាំខ្ញុំចុចអា មិនដឹងបាត់ដល់ខ្ញុំ recep ថាគាត់អៀនណាចាអញ្ចឹងឥឡូវកណិកាពងរាប់នេះឃើញខ្ញី7 10កំប៉ុងឥឡូវមានតែគេចង់ម៉ៅខ្ញីទាំង7 10កំប៉ុងនឹងអត់មកស្តុកមកមកខាងប៉ែលោកសង្ឃមកម៉ៅយកទាំង7 10កំប៉ុងនឹងមើលណារាប់លេងម្សិលមិញម្សិលមួយថ្ងៃ6 10អេ8 10 9 10ម្ដងថ្ងៃនេះ7 10អញ្ចឹងខ្ញីលក់តែបាន2កំប៉ុងនឹងងាប់ហើយអាតម៉ាក់ម៉ាក់ហ្នឹងហួយថ្លៃផ្ទះជួលអត់ហ្នឹងនេះហើយម្សៅរំដេងមើលប្រហែល3 6 7 8 9 10 11 12 14 16 6ដណ្ដប់កំប៉ុងរំដេងមកណាគេចង់ម៉ៅរំដេងនៅ6ដណ្ដប់កំប៉ុងថ្ងៃនេះរាប់ស្តុកប្រាហៅគេឲ្យម៉ៅប្រាបងប្អូនខ្ញុំចង់ឃើញមុខអ្នកម៉ៅនេះណាគេត្រូវឈៀឈៀលអីនេះស្រាមក2 4 6 8អានេះស្រាក្រហមបងប្អូនប្រិមត្តស្ដាប់ចាលេខ1ហ្មងនិយាយទៅស្រាក្រហមនេះគឺនាំចូលមកពីប្រទេសដែលនិយាយទៅមេខ្ញុំតេស្តតបត 2 4 6 8 8 10មកណាគេត្រូវជប់លៀងយប់ហ្នឹងឯងមកយក8 10មិនមកយកឯងមកទិញចាអនេះម្សៅខ្ជាយខ្ជាយនេះបើផ្លូវភេទអ្នកនោមញឹកនោមទាស់នោមមកជ្រុលជ្រុលដូចខូចក្បាលរមណេអញ្ចឹងទៅអ្នកមានបញ្ហាស្ពឹកចង្ដៃស្ពឹកចង្ជើងអញ្ចឹងទៅឆុងតែក្តៅអ៊ុនៗពេលព្រឹកហើយនឹងពេលល្ងាចមកនេះ2 4 6 7 8 9 10 12 14 16 18 19 9 10កំប៉ុងបងប្អូនចាមកអ្នកណាត្រូវមកម៉ៅមកម៉ៅឲ្យហើយអានេះអប្រភេទប្រេងអូលីវប្រេងអូលីវនេះល្អមែនតើបងប្អូនប្រិយមិត្តសាមហានេះគេ recommend ឲ្យញ៉ាំណាប្រេងអូលីវដែលយើងយកចូលមកនេះគឺលេខ1បងប្អូនបរទេសសូម្បីតែគ្រូពេទ្យក៏គេឲ្យញ៉ាំប្រភេទអាប្រេងអូលីវដែលនាំចូលមកពីចាស្តង់ដាររបស់ប្រទេសនេះបងប្អូនមើលមើលណាឃើញទេលយណាមានហាឡាល់ទៀតឃើញអត់លេខ1 អូល្អរបស់គេនេះ ចាហ្នឹងល្អរបស់គេហើយម្ដងហ្នឹងតែប្រហែលរៀលហ្នឹង6រៀលហ្នឹងធូរថ្លៃហ៎ អីអានោះ23តា ហ៎ច្រឡំច្រឡំមួយអាមួយទៀតច្រឡំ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 អានេះ23រៀលអាច្រឡំមួយអានេះអូយខ្លួននេះយ៉ាប់ហ่ะអានេះអានេះប្រេងអូលីវហ่ะ23បងប្អូនងាប់ហើយបងប្អូនប្រកាសឲ្យលេងគេមកគ្រប់គ្នា3 5ចាជួយ ឃើញផលិតផលយើងដូចមានចូលស្តុកថ្មីអី មានបងមានស្តុកថ្មីឈប់កុំតណានេះ Sesame X Sesame X នេះការពារមហារីកពុកឆ្អឹងស្ពុតឆ្អឹងដុំគីដុំខ្លាញ់ដុំសាច់ហើយអ្នកញ៉ាំ Sesame X គឺក្មេងជាងវ័យដល់ពេលប្រិមត្តមើលមកខ្ញុំថាចុះមិនឃើញហើយចាស់ខ្ញុំកាត់ច្រើនហើយខ្ញុំជិះម៉ូតូហើយបន្តមកទៀតខ្ញុំរៀនសំចៃលុយដែរអញ្ចឹងណាចាខ្ញុំញ៉ាំតែពួកនេះអីចឹងឯងចង់កុំយកតែបើធៀបខ្ញុំពីមុនខ្ញុំឥឡូវខ្ញុំឥឡូវស្អាតណានេះ3 4 7 10នៅសល់10កំប៉ុងមកបងប្អូនណាចង់អឺកំប៉ុងអីនេះចាមកប៉ាវយកពីសាខាប៉ែលោកសង្ឃមកនៅសល់តែ10កំប៉ុងឯងទៅ10កំប៉ុង750ម៉ៅអើយនេះសល់10កំប៉ុង750ចាល្មៀតវិញអូយល្មៀតនេះលេខ1ហ្មងអាបងប្អូនល្មៀតអម្សៅនេះហ่ะបងប្អូនដឹងមិនហីអានេះជួយឲ្យសាច់ចាំណាហើយជាពិសេសសះរាល់ការរលាកឬក៏ដំបៅនៅផ្នែកខាងក្នុងរាងកាយសំបីតាអ្នកអាសាឡើងមុនមុខឡើងមុនខ្នងឡើងមុនណាណីឯងច្រើនចឹងណាញ៉ាំល្មៀតនេះលេខ1ហើយសាច់យើងភ្លឺជាងពីខាងក្នុងហ្មងឃើញខ្ញុំខ្មៅហ្នឹងណាតែខ្មៅបែបស្អាតចានិយាយអូនខ្លួនឯងរហូតថាសូខ្លួនឯងគេយកធ្វើ BA ខ្ញុំចេះប្រឹងលើកខ្លួនឯងទៅបើអត់មានអ្នកជួយលើកផង3 4 3 4 5 6 8 10 12 14 16 17ឈប់ព្រមម្ដងទៀតសិន3 4 6 8 10 12 14 16 17ត្រូវហើយនៅសាប៊ូទៀត អានេះយើងដោះមុខដោះខ្លួនដោះក្លៀកដោះគ្រប់កលុកកលៀតបងប្អូននេះផ្សំចេញពីរូបមន្តខ្មែរសុទ្ធ100%ហ្មងចាអ្នកសៀមរាបអ្នកធ្វើមានតាំងពីប្រេងដូងមានតាំងពីខ្ញីមានតាំងពីខ្ជាយមានគ្រប់មុខហើយដោះមុខក៏បានដោះខ្លួនក៏បានហើយខ្ញុំប្រាប់រឿងមួយណាគេស្អុយក្លៀកអីចឹងណាយើងមុជទឹកហើយយើងលាបបណ្ដឹងទៅដាក់ដាក់អាសាប៊ូនឹងលើក្លៀកហើយយើងមើលឆ្វេងមើលស្ដាំហើយយើងទៅអាវយកហ្មងទៅអត់ស្អុយក្លៀកអីហាត់ទេនេះអត់ទេ ខ្ញុំសុំហត់ទិញអញ្ចឹង សុំហត់ទៀតសុំហត់អ្នកគ្រូថាសុំហត់ទៀតមកនេះ2 4 6 8 10 12 14 14 14គុណនឹង14 14 16 18 20 22 24 26 28 30 32 34 36 38 39 39ដុំបងប្អូនម៉ៅយ៉នេះ39ដុំម្ដុំ3រៀលទេ ចាសាប៊ូដូងរបស់យើងនេះ39ដុំម្ដង3រៀលអានេះគឺចាអឺទឹកខ្មេះប៉ោមទឹកខ្មេះប៉ោមអានេះបាន6រៀលរបស់គេបងប្អូនទឹកខ្មេះប៉ោមនេះដាក់មកប៉ុណ្ណាដល់ប៉ុណ្ណា ដាក់មកបាន4ដល់សល់4ដល់តនកៅឆាយដែរ បានមកដល់ហើយ អូបានម្ដងហើយដាក់មក5នៅសល់4អឺដល់កហើយថ្ងៃណាបងស្រីផ្ទះគេហើយចុងខែហ្នឹងឯតាអី ចា នេះស្មៅសមុទ្របងប្អូនស្មៅសមុទ្រនេះសម្រាប់បំពេញវីតាមីននិងរ៉ែធាតុល្អៗនៅក្នុងរាងកាយសម្រាប់បងប្អូនដែលអសាវិលមុខអស់កម្លាំងស្លេកស្លាំងចង្អោរចង់ក្អួតច្រឡំថាខ្លួនឯងមានកូនខំទៅផលិតទឹកនោមក៏ប៉ិតមែនទេមកពីយើងអត់ស្រួលខ្លួនហើយវាខ្វះវីតាមីនហើយយើងញ៉ាំបន្លែអត់គ្រប់គ្រាន់ទៅវាថាយើងល្ងាក់ល្ងាចល្ងាក់ល្ងាក់ក្នុងខ្លួនអ្នកខ្លះទៀតតិចតិចម៉ាស្សាកោជប់ម៉ាស្សាកោជប់ឡើងប្រពន្ធសួរថាបាត់លុយទៅណារវល់តែម៉ាស្សាកោជប់ម៉ាស្សាកោជប់ចាចឹងនេះមកញ៉ាំអានេះមកដើម្បីកាត់បន្ថយអឺបងបងម៉ាស្សាកោជប់លឺចឹងខឹងងាប់ហើយមែនទេបងអានេះខ្ញុំនិយាយពីវីតាមីននៅខាងក្នុងរាងកាយវាជួយប្រខុបបានហើយក្មេងៗវាជួយបង្កើនในការចងចាំទៀតហើយជួយទៅដល់ការលូតលាស់របស់មនុស្សចាស់ការពារពីឆាប់ពេកអានេះមកកំប៉ុង22ដុល្លារនេះគឺស្មៅសមុទ្រចា2 4 6 8 9 9ពីរដង18ចាអឺ18កំប៉ុងម៉ៅយកបងប្អូនអានេះមកកំប៉ុង22ដុល្លារឯងចានិយាយមកអានេះហៅគេម៉ៅហ្មងចាសង្ឃឹមថាបន្ទាប់ពីបិទវីដេអូនេះឲ្យអស់ហ្មងបន្ទូហ្នឹងណាចានិយាយទៅឲ្យលក់ទៀតមិនអស់ឲ្យឈប់លក់ណាអស់ឲ្យលក់ទៀតណែអានេះភេងល្ងភេងល្ងខ្មៅនេះគឺសម្រាប់ជួយទៅដល់បងប្អូនប្រិយមិត្តស្ដាប់ចាភេងល្ងនេះដាក់ក្នុងបាយក៏បានប្រឡាក់នៅបន្លែសាច់យើងក៏បានហើយបន្តមកទៀតយើងញ៉ាំផ្ទាល់ក៏បានដែរនេះកាត់បន្ថយឈឺសន្លាក់ព្រោះសន្លាក់យើងវាមានអាញ់ចែត្រូវហ៎ចឹងតើសន្លាក់យើងខ្សោយលើពីកពឹកពីកពឹកអីចឹងទៅ3 6 9 12 15 16 17 7ដណ្ដប់កំប៉ុង7ដណ្ដប់ដបដល់ពេលអានេះវិញត្រូវទៅផលចេញថ្មីធម្មតាពេលយើងឆុងម្រេចយើងត្រូវលាយមួយលំឆុងល្មៀតយើងត្រូវលាយមួយម្រេចត្រូវទេបងប្អូនចឹងនៅក្នុងល្មៀតលាយម្រេចនេះគឺវាមានទាំងអស់មួយសេតនៅក្នុងហ្នឹងហ្មងហើយពេលយើងញ៉ាំមួយថ្ងៃពីរដងព្រឹកពេលល្ងាចពីរក្រោយបាយទាំងពីរពេលអញ្ចឹងនៅក្នុងល្មៀតលាយម្រេចនេះគឺវាជួយការពារបងប្អូនប្រិយមិត្តស្ដាប់នេះពីបញ្ហាជំងឺ Alzheimer ចានេះអត្ថប្រយោជន៍នៅនេះហើយបាកូននៅនេះបងប្អូនយកចូលមកក៏បាននៅនេះវិធីប្រើប្រាស់មាននៅនេះធាតុផ្សំឯនៅក្នុងហ្នឹងទាំងអស់ពិសាម្ដងពីរគ្រាប់ព្រឹកល្ងាចក្រោយអាហារណាបងប្អូនប្រិយមិត្តស្ដាប់ទាំងអស់គ្នាមកកំប៉ុងហ្នឹងលក់ជូនតម្លៃតែ20ដុល្លារ3 6 9 9ពីរដង18 19 20កំប៉ុងចាអញ្ចឹងអឺល្មៀតលាយម្រេចគ្រាប់20បន្តមកទៀតហ្វៃបាម្សៅអូព្រឹកមិញគេតំកៅឆាយហ្វៃបាម្សៅមួយត្រូវហ៎ ចា បងចាអញ្ចឹងហ្វៃបាម្សៅហ្នឹងគឺក៏ជួយស្រួលបាត់ជើងធំដែរអ្នកតលមួកក្តៀនលមួកមកយូរថ្ងៃយូរខែយូរឆ្នាំញ៉ាំប្រេងដល់ញ៉ាំហ្វៃបាម្សៅនេះបានអានេះផលិតផលរបស់ម៉ាឡេបងប្អូនប្រិមត្តនេះសាប់ហើយមកកូរឆុងទឹកញ៉ាំព្រាមព្រាមហ្មង7ម៉ោងក្រោយពេលញ៉ាំធានាតែបាត់ជើងធំហ្មង2 4 6 8 8បងប្អូនហ្វៃបាម្សៅ8ចា8ប្រអប់អានេះបើប្រេងដុំញ៉ាំនេះវិញអានឹងសម្រាប់សម្រក់ក្បាលពោះធម្មតាក្បាលពោះយើងវាមានថ្នាក់នៅសាកន្លែងនេះត្រូវទេបើបងមកស្ត្រីដែលសម្រាប់កូនហើយគឺថ្នាក់កន្លែងនោះហ្មងជួនកាលយើងសល់ណាកន្លែងនេះពេលយើងដាក់ហឹបចឹងទៅឃើញធ្លាក់សាច់មកហ្មងហើយពេលខ្លះទៀតយើងសល់កន្លែងតាគៀកនេះឃើញអត់ចាហើយពេលខ្លះទៀតយើងសល់កន្លែងណាមដៃដល់អញ្ចឹងហើយជួនបឿងកអីចឹងទៅពេលខ្លះក៏ពេញទីរីយើងដំណើរការល្អចឹងញ៉ាំប្រេងដុំញ៉ាំជាប្រចាំថ្ងៃវាសម្រក់អាខ្លាញ់ទាំងអស់នឹងចេញហើយប្រេងដុំញ៉ាំហ្នឹងក៏អាចលាបនៅលើពោះនេះចាំខ្ញុំលាត់ឲ្យមើលអូអត់ទេច្រឡំ ប្រេងដូងញ៉ាំនោះវាកាត់បន្ថយសម្វារនៅលើក្បាលពោះយើងណាហើយជាពិសេសគឺស្បែកយើងអាឡងគាត់ឃើញមុខខ្ញុំអាឡងហ្នឹងនេះហើយបើលាបប្រេងដូងញ៉ាំហ្នឹងទៀតកាន់តែអាឡងហ្មងនិយាយទៅអូខ្លួនឯងរហូតចាតែយ៉ាមានណាយកផងចេះប្រឹងអួតចាអញ្ចឹងម្ដងនេះចំណោះ1លីត្រតម្លៃ28ដុល្លារណាបងប្អូនអានេះប្រេងដូងញ៉ាំផលិតនៅសៀមរាបបងប្អូនអាដបធំហ្នឹង1លីត្រហ្មងចា3 6 7 7 10ហើយបើប្រេងដូងឆានេះវិញអានេះសម្រាប់ឆាចៀនបំពងអូយក្លិនឡើងឈ្ងុយចៀនតាប៉ងទាចៀនតាប៉ងមាន់ហ៎ប៉ងមាន់សំពៅនេះរបស់យើងក៏ឈ្ងុយដែរបងប្អូនមួយដបហ្នឹង8ដុល្លារមកអានេះ3 6 9 12 15 15 18 20 22ដបត្រូវទេ ចា ប្រេង 22 ឆា22ចង់បងប្អូនមកទិញមក22ដបមកកេះវា2 10ដប96ចង់បងប្អូនទិញម៉ៅទាំងអស់ហ្មងទៅហើយយើងមាននៅអូភេសជ្ជៈយើងនៅសល់ប៉ុន្មានមុខនេះបងប្អូនប្រិមត្តនេះស្ដាប់ចាប៉ុន្មានមុខអីនេះភេសជ្ជៈយើងមានទឹកពោតចាមានទឹកល្ពៅទឹកគ្រាប់ស្វាយចន្ទីទឹកម្ជូរព្រឹកហើយទឹកនេះចាមានទឹកអីគេទៀតទឹកពោទឹកសណ្តែកក្រហមទៀតនិយាយទៅគឺធានាជូនហ្មងបងប្អូនរសជាតិគឺឆ្ងាញ់អត់មានស្ករអត់មានអីអ្នកកើតជំងឺទឹកនោមផ្អែមក៏អាចញ៉ាំបានដែររសជាតិគឺឲ្យមេដៃលេខ1ហ្មងហើយមានប្រមាន់សំពៅមាសទៀតចឹងបងប្អូនទាំងអស់នេះគឺមាននៅសាខាគ្រប់សាខាស្លាបរៀនបងប្អូនចា AABC ហើយមានបរិញ្ញាច្បាប់ចរាចរណ៍ទៀតចាសួស្តីសិក្សានិស្សិតទាំងអស់គ្នាបើបងប្អូនចង់បើកបរប្រកបទៅដោយចំណេះជំនាញច្បាស់លាស់ជាមួយនឹងច្បាប់ចរាចរណ៍ក៏ដូចជាការបើកបរដោយដឹងគេដឹងយើងបើកដល់មិនទៅបុកគេគេក៏មិនមកបុកយើងថាបើសិនជាទោះមានរឿងអីកើតឡើងក៏យើងគ្រប់គ្រងស្ថានភាពបានចាមករៀនច្បាប់ចរាចរណ៍អានេះគេហៅស្លាកសញ្ញាគ្រោះថ្នាក់ណាស្លាកសញ្ញាគ្រោះថ្នាក់គឺមានរាងជាការ៉េអង្គត់ទ្រុងឆចាមានជាយខាងក្រៅពណ៌សជាយខាងក្នុងពីរជាន់ពណ៌ខ្មៅមានផ្ទៃខាងក្នុងពណ៌លឿងមានរូបឬក៏អក្សរពណ៌ខ្មៅឲ្យតែឃើញស្លាកហ្នឹងនៅតែមានពាក្យថាប្រយ័ត្នខាងមុខមានផ្លូវកោងទៅឆ្វេងកោងទៅស្ដាំប្រយ័ត្នគ្រោះថ្នាក់ផ្សេងផ្សេងអញ្ចឹងទៅដល់ពេលអានេះគឺសញ្ញាបំរាមអានេះសញ្ញាបញ្ជាអានេះសញ្ញាផ្ដល់ដំណឹងអានេះសញ្ញាបញ្ជារបស់សញ្ញាចរាចរណ៍បងប្អូននេះខ្ញុំគ្រាន់តែត្រួសត្រាសជូនប៉ុណ្្នឹងទេតែបើចង់ដឹងច្បាស់សូមទៅគ្រប់សាលាបរិញ្ញាបត្រចា ABC បើកសិតឡានអគិសនីទៀតណបងប្អូនអើយនិយាយទៅឲ្យសេរ៉ូម៉ៃពួកខ្ញុំបងមលុះគេយកមករកស៊ីហើយសង្ឃឹមថានឹងមិនធ្លាក់ចុះដុនដាបនៅក្នុងឆ្នាំនេះទេចានេះទីតាំងបងប្អូនអញ្ជើញមកបានចានេះគឺនៅ អឺប៉ែលោកសង្ឃចានៅកន្លែងប៉ែលោកសង្ឃហ្មងបងប្អូនមកពីស្តុបមកគឺឃើញហ្មងនេះឃើញអត់ចាមកពីស្តុបមកនៅស្ដាំដៃតែបើបងប្អូនមកពីខាងផ្សារហេងលីវិញគឺនៅខាងឆ្វេងដៃនេះបងប្អូនឆ្លងពីនេះមកប្រជ្រះតែបន្តិចទេប្រាប់គេឲ្យប្រជ្រះទៀតតែពេលពូប៉ូលីសមកដាក់ប្រាក់ក្នុងហ្នឹងក៏ដោយជីមកឆាប់ដឹងនិយាយលេងទេបងប្អូនចាយើងមកមុខមកហើយចាំយើងបាត់អឺមកទៅដល់កន្លែងស្លាកហាមបាត់ត្រឡប់ក្រោយយើងក៏បាត់តែបើមានស្លាកឲ្យបាត់ដល់ហ្នឹងយើងបាត់មកចូលមកទិញមកបងប្អូនចានេះស្លាកធំធំហ្មងចា A A B C ចាមកចូលមកអញ្ចឹងរីសិបយើងនៅរងចាំទទួលអរគុណចា។